អេអូនអើយអូនស្រីអូននៅធ្វើអីចូលរួមមកថ្មីគឺរួមចង្វាក់អំប្រអំស្រីលោកតានិងលោកយាយមើលមកធ្វើអីមករួមលេងទាំងអស់គ្នាចង្វាក់ថ្មីចង្វាក់ពើពើពើហាអូមករួមលេងទាំងអស់គ្នាចង្វាក់ថ្មីចង្វាក់ពើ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 អ្នកនៅទីនេះអ្នកនៅទីនោះហើយអ្នកធ្វើអីមករួមលេងជាមួយខ្ញុំចង្វាក់ថ្មីចង្វាក់ពើពើចង្វាក់ថ្មីបងប្អូនយុវវ័យទាំងប្រុសទាំងស្រីមករួមលេងទាំងអស់គ្នាយងយទៅស្ដាំ hey យងយទៅឆ្វេង hey ឃើញសិតតែស្រីស្អាតនិងប្រុសស្អាតយំពើតពើតពើតអេអូនណាអូនស្រីអូននៅធ្វើអីចូលរួមមកថ្មីគឺរួមចង្វាក់ពើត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 អេអូនណាអូនស្រីអូននៅធ្វើអីចូលរួមមកថ្មីគឺរួមចង្វាក់អំប្រអំស្រីលោកតានិងលោកយាយមើលមកធ្វើអីមករួមលេងទាំងអស់គ្នាចង្វាក់ថ្មីចង្វាក់ពើតពើតពើតអូរួមលេងទាំងអស់គ្នាចង្វាក់ថ្មីចង្វាក់ពើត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 អ្នកនៅទីនេះអ្នកនៅទីនោះហើយអ្នកធ្វើអីមករួមលេងជាមួយខ្ញុំចង្វាក់ថ្មីចង្វាក់ពើតពើតពើតចង្វាក់ថ្មីបងប្អូនយុវវ័យទាំងប្រុសទាំងស្រីមករួមលេងទាំងអស់គ្នាយងយទៅស្ដាំ hey យងយទៅឆ្វេង hey ឃើញសិតតែស្រីស្អាតនិងប្រុសស្អាតយំពើតពើតពើតអេអូនអើយអូនស្រីអូននៅធ្វើអីចូលរួមបបថ្មីគឺរួមចង្វាក់ពើតពើតស្រុកយើងស្អាតអស់ស្ទះមិនចង់ទៅផ្ទះចង់ក្បែរជីវ៉ាមិនចង់ទៅផ្ទះចង់ក្បែរជីវ៉ាអូនស្អាតម្លឹងម្លឹងអ្នកណាមិនស្នេហាអូនស្អាតម្លឹងម្លឹងអ្នកណាមិនស្នេហាចង់នៅក្បែរជីវ៉ារំបត់លោបើបើចង់ក្បែរជីវ៉ារំបត់លោបើបើអេអូនណាអូនស្រីអូនណាធ្វើអីចូលរត់ចូលបានពើពើបើបើបើអេអូនណាយអូនស្រីអូននៅធ្វើអីចូលរួមមកពេលខ្លួនទៅបានពើពើ
ើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច